បើកេះហើយបានមកនិយាយទៅ set ហ្មង set ហ្មងអាឈុត keyboard មកជាមួយ mouse នេះអឺអត់មានបញ្ហាអីទេប៉ុន្តែមានមកប្រអប់នេះមួយកពិតទៅទៅកពិតរៀងនេះដែរប៉ុន្តែវាអត់ប៉ះពាល់អីវ៉ាន់ខាងក្នុងទេជាទូទៅអីវ៉ាន់ទាំងអស់គឺវាមាន seal របស់វាអញ្ចឹងដោយសារតានេះវាកពិតប្រអប់ទៅខ្ញុំត្រូវកាត់អា seal វាចេញដើម្បីបើកមើលថាអីវ៉ាន់ហ្នឹងខូចអត់វាមានប៉ះពាល់អីអត់ទេជាក់ស្ដែងអីវ៉ាន់ហ្នឹងគឺវាអត់មានប៉ះពាល់អីទេអត់សំបីតែកពិតអត់សំបីតែឆ្កូតទេគ្រាន់តែវាបែកតែប្រអប់ហ្នឹងណាហើយអញ្ចឹងទៅអឺអានេះមិនមែនកតិចនេះអានេះកតិចកដាស់ទេបងប្អូនពីច្រឡំចឹងហើយគឺយើងត្រូវកាត់ seal មើលយើងកាត់ seal មើលអីវ៉ាន់អត់មានបញ្ហាអីទេវាខូចតែប្រអប់ទេប៉ុន្តែដោយសារតែយើងកាត់ seal បើកប្រអប់ហើយអានេះប្រហែលជាខ្ញុំត្រូវលក់ក្នុងតម្លៃ discount ជូនបងប្អូនអឺតម្លៃធម្មតា50000រៀលប៉ុន្តែដោយសារតែប្រអប់បែកប្រអប់ប្រអប់វាក៏ប៉ិតហើយខ្ញុំកាត់ seal អញ្ចឹងខ្ញុំលក់ក៏ក្នុងតម្លៃ40000ជូនអញ្ចឹងណាតែសម្រាប់តែមួយឈុតហ្នឹងឯងបើមានបងប្អូនណាចង់បានអាច chat មកបានណាអីវ៉ាន់នៅល្អទាំងអស់និយាយធានាអីវ៉ាន់នៅល្អទាំងអស់អត់មានបញ្ហាអីទេគាត់តែថាវាក៏ប៉ិតប្រអប់តែប៉ុណ្្នឹងហើយខ្ញុំបើកមើលក្រៅពីហ្នឹងបើអត់ចង់បានប្រអប់កប៉ិតហ្នឹងទិញអាតម្លៃពេញក៏បានដែរប្រអប់ថ្មីអត់មានកាត់ seal អី seal អីនៅជាប់ទាំងអស់នេះតម្លៃ50000ប៉ុន្តែបើសិនជាបងប្អូនណាចង់ចំណេញទិញអានេះខ្ញុំបើកហើយខ្ញុំគិតតែតម្លៃតែ40000រៀលទេអាចមកមើលផ្ទាល់នៅហាងក៏បានដែរតែដោយបានបញ្ជាក់និយាយប្រាប់អញ្ចឹងណាមានតែមួយប្រអប់ទេដោយសារតែប្រអប់កប៉ិតតែមួយប្រអប់ទេអញ្ចឹងបញ្ចុះតម្លៃតែមួយហ្នឹងឯណាសម្រាប់បងប្អូនណាចង់បានអាច chat មកបានមានតែមួយប្រអប់ទេអរគុណ។